អត្ថប្រយោជន៍ពីការញ៉ាំទឹកក្រូចឆ្មារក្តៅអ៊ុនៗនៅពេលព្រឹកព្រលឹមអាចជួយក្នុងការរំលាយអាហារបានយ៉ាងល្អតាមការសិក្សាស្រាវជ្រាវបានបង្ហាញថា ជំរឹះដែលអ្នកជ្រើសរើសការញ៉ាំទឹកក្រូចឆ្មារក្តៅអ៊ុនៗនៅពេលព្រឹកព្រលឹមនេះជារៀងរាល់ថ្ងៃជួយឲ្យរាងកាយសាំនឹងជំងឺផ្សេងៗ ជាតិរ៉ែនិងសារធាតុសំខាន់ជាច្រើនមុខទៀតហើយវាបានជួយបង្កើន អត្ថប្រយោជន៍នៃការញ៉ាំទឹកក្រូចឆ្មារក្តៅអ៊ុនៗពេលព្រឹកព្រលឹមរាល់ថ្ងៃមានដូចជា pH ឬក៏ pH ក្នុងឈាមវាសម្បូរទៅដោយជាតិវីតាមីន C វីតាមីន C ច្រើនដែលជួយពង្រឹងប្រព័ន្ធភាពស៊ាំក្នុងរាងកាយឲ្យកាន់តែខ្លាំង និងប្រឆាំងជំងឺផ្ដាសាយព្រោះថាវីតាមីនរបស់ក្រូចឆ្មារក៏ជួយយ៉ាងសំខាន់សម្រាប់ការរីកលូតលាស់របស់ស្បែក fiber ដែលអាចប្រឆាំងនឹងពីការឈ្លានពាន ឃ្លានខ្លាំងបាទអាចប្រឆាំងនឹងការឃ្លានខ្លាំងខុសទំនង ច្រោះចេញបានយ៉ាងមានប្រសិទ្ធភាពពិសេសគឺអាចកម្ចាត់ជាតិពុលនិងសារធាតុមិនសំខាន់ផ្សេងៗនៅក្នុងការរំលាយអាហារនៅក្នុងក្រពះពោះវៀនរបស់យើងក្រៅពីនេះទឹកក្រូចឆ្មារក្តៅអ៊ុនៗក៏ល្អសម្រាប់ពង្រឹងដល់អាការៈក្រហាយដើមទ្រូងក្រពះមិនកិនអាហារល្អនិងហើមពោះផងដែរ